សម្ព័ន្ធគណៈបកឆ្វេងនិយមនៅបារាំងបានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតសភាមុនអាណត្តិជុំទី2របស់ប្រទេសបារាំងកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះដោយបានផ្ដួលគណៈបកស្ដាំនិយមរបស់លោកម៉ាក្រុងក៏ដូចជាសម្ព័ន្ធគណៈបករបស់លោកថាតើអ្វីទៅជាជំរឹះដើម្បីអាចឲ្យបារាំងបង្កើតបាននូវរដ្ឋាភិបាលមួយសម្ព័ន្ធគណៈបកឆ្វេងនិយម New Popular Front ហៅកាត់ថា NFP ត្រូវបានបង្កើតឡើងកាលពីខែមិថុនាកន្លងទៅតែប៉ុណ្ណោះបន្ទាប់ពីលោកម៉ាក្រុងប្រកាសរំលាយសភានិងអំពាវនាវរៀបចំការបោះឆ្នោតសភាមុនអាណត្តិសម្ព័ន្ធគណៈបកឆ្វេងនិយមនេះមានគណៈបកចូលរួមដូចជា Socialist, Green, Communist និងគណៈបក La France Insoumise ដែលជាបកឆ្វេងនិយមជ្រុលដឹកនាំដោយលោក Jean-Luc Mélenchon បតាមលទ្ធផលបោះឆ្នោតបឋមកាលពីថ្ងៃអាទិត្យសម្ព័ន្ធគណៈបកឆ្វេងនិយមអាចទទួលបានចន្លោះពី172ទៅ215អាសនៈដោយនាំមុខសម្ព័ន្ធគណៈបករបស់លោកម៉ាក្រុងដែលអាចទទួលបានចន្លោះពី150ដល់180អាសនៈរីឯគណៈបកស្ដាំនិយមជ្រុល National Rally របស់លោកស្រី Marine Le Pen វិញអាចទទួលបានចន្លោះពី115ដល់155អាសនៈប៉ុណ្ណោះប៉ុន្តែតាមរយៈលទ្ធផលបោះឆ្នោតនេះគ្មានគណៈបកណាមួយទទួលបានអាសនៈ289ដែលជាសម្លេងភាគច្រើនដាច់ខាតនៅក្នុងរដ្ឋសភាបារាំងដែលមានអាសនៈសរុប577នោះទេនេះបានន័យថាបារាំងកំពុងធ្លាក់ចូលទៅក្នុងស្ថានភាពនយោបាយមិនច្បាស់លាស់ក្នុងការបង្កើតរដ្ឋាភិបាលថ្មីមួយខណៈសល់ពេលមិនដល់2ថ្ងៃទៀតនោះទេកិច្ចប្រជុំកំពូល NATO នៅក្នុងទីក្រុង Washington នឹងចាប់ផ្ដើមហើយនៅសល់3សប្តាហ៍ទៀតប៉ុណ្ណោះទីក្រុងប៉ារីសនឹងត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំហើយនៅសល់3សប្តាហ៍ទៀតទីក្រុងប៉ារីសនឹងត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍កីឡាអូឡ িম্প ិកដូច្នេះចាប់ពីពេលនេះតទៅនៅក្នុងចំណោមកិច្ចចរចារវាងមេដឹកនាំបកអាចនឹងត្រូវសម្រេចថាតើអាចប្រមូលបាននៅសម្លេងភាគច្រើនដាច់ខាតនៅក្នុងសភាចំនួន289អាសនៈឬក៏អត់ឬក៏ការបង្កើតនៅរដ្ឋាភិបាលសម្លេងភាគតិចមួយដែលងាយនឹងប្រឈមចំពោះការបោះឆ្នោតដកសេចក្តីទុកចិត្តឬក៏រើសយកជំរើសមួយផ្សេងទៀតនោះគឺរដ្ឋាភិបាលតិចណូក្រាតដែលដឹកនាំដោយនាយករដ្ឋមន្ត្រីម្នាក់ជាជនខាងក្រៅដែលមិនមែនមកពីគណៈបកណាមួយរហូតទាល់តែការបោះឆ្នោតមុនអាណត្តិណាមួយទៀតត្រូវបានធ្វើឡើងនៅឆ្នាំក្រោយកាលពីថ្ងៃអាទិត្យអ្នកនយោបាយមកពីប្លុកនីមួយនីមួយបានធ្វើការអះអាងរៀងខ្លួនពីចេតនារបស់ពួកគេក្នុងនោះគណៈបក LN របស់លោកស្រីលើប៉ែននិងបន្តស្ថិតនៅតែឯងនៅក្នុងរដ្ឋសភាបើទោះបីជាមិនចូលបកសម្ព័ន្ធណាមួយក៏ដោយក៏បកស្ដាំនិយមជ្រុលនេះនៅតែអាចគំរាមកំហែងដល់រដ្ឋាភិបាលថ្មីមួយប្រសិនបើពួកគេចូលរួមក្នុងការបោះឆ្នោតដកទំនុកចិត្តមន្ត្រីម្នាក់មកពីវិមានប្រធានាធិបតីបារាំងអេលីសេនិយាយថាលោកម៉ាក្រុងនឹងរងចាំមើលរចនាសម្ព័ន្ធរដ្ឋសភាបារាំងថ្មីសិនមុននឹងធ្វើការសម្រេចចិត្តសំខាន់ហើយការសម្រេចចិត្តដែលមន្ត្រីម្នាក់នេះចង់សម្ដៅដល់នោះគឺទូនីតិរបស់ប្រធានាធិបតីបារាំងក្នុងការតែងតាំងនាយករដ្ឋមន្ត្រីតើសម្ព័ន្ធគណៈបកឆ្វេងនិយម NFP នឹងដឹកនាំរដ្ឋាភិបាលសម្លេងភាគតិចឬក្នុងនាមជាអ្នកទទួលបានជ័យជំនះដ៏គួរឲ្យភ្ញាក់ផ្អើលមួយក្នុងការបោះឆ្នោតមុនអាណត្តិនៃសភាបារាំងជុំទី2មេដឹកនាំនៃសម្ព័ន្ធគណៈបក NFP បានលើកឡើងថាពួកគេនឹងព្យាយាមបង្កើតនូវរដ្ឋាភិបាលមួយដើម្បីដឹកនាំកម្មវិធីនយោបាយកំណែទម្រង់នយោបាយរបស់ពួកគេ
ប៉ុន្តែសម្ព័ន្ធគណៈបក NFP មានបកជាច្រើនចូលរួមដូចជា Socialist Green Communist និងគណៈបក La France Insoumise ដែលជាបកឆ្វេងនិយមជ្រុលបញ្ហានៅទីនេះគឺថាតើត្រូវឲ្យនរណាកាន់តំណែងជានាយករដ្ឋមន្ត្រីស្របពេលដែលម្នាក់ម្នាក់សុទ្ធតែមានមហិច្ឆតាអង្គុយតំណែងនេះរៀងរៀងខ្លួននៅក្នុងក្រុមចម្រុះរបស់ NFP គណៈបក LFI មានអាសនៈច្រើនជាងគេចំនួន72ប៉ុន្តែបើគណៈបកផ្សេងផ្សេងនៅក្នុងក្រុមរួមគ្នាមានសម្លេងច្រើនជាង LFI ប៉ុន្តែបើគណៈបកផ្សេងផ្សេងក្នុងក្រុមរួមគ្នាមានសម្លេងច្រើនជាង LFI ម្ល៉ោះហើយការរក្សាឲ្យបាននូវសាមគ្គីភាពជាគន្លឹះមួយដ៏សំខាន់ត្បិតក្រុមអ្នកកណ្ដាលនិយមរបស់លោកម៉ាក្រុងអាចនឹងព្យាយាមអូសទាញគណៈបកឆ្វេងមិនជ្រុលនិយមចេញពីក្រុមចម្រុះ NFP មេដឹកនាំគណៈបក Green លោកស្រី Marine Tondelier បានក្លាយជាមនុស្សម្នាក់ដែលមានឥទ្ធិពលក្នុងក្រុមចម្រុះឆ្វេងនិយមបានប្រកាសថាក៏មានបំណងដឹកនាំរដ្ឋាភិបាលដែរយើងបានតាំងចិត្តដើម្បីអនុវត្តកម្មវិធីកំណែតម្រង់របស់យើងនេះជាការគូសបញ្ជាក់របស់លោកស្រីតើលោកម៉ាក្រុងអាចបង្កើតរដ្ឋាភិបាលចម្រុះយកស្ទីលតាមអាឡឺម៉ង់ឬសម្ព័ន្ធគណៈបកទាំងអស់ឬអង្គសម្លើរបស់លោកម៉ាក្រុងបានបរាជ័យធ្ងន់ធ្ងរដោយបានបាត់បង់ 1/3 នៃអាសនៈ250ដែលខ្លួនធ្លាប់ក្តោបក្តាប់មុនការបោះឆ្នោតតែទោះបីជាបែបនេះក្តីសមាជិកនៅក្នុងក្រុមចម្រុះនេះនៅតែជឿជាក់ថាពួកគេអាចនឹងសម្រេចបាននូវកិច្ចព្រមព្រៀងមួយនៅក្នុងរដ្ឋសភាជាយុទ្ធសាស្ត្រស្នូលមួយរបស់លោកម៉ាក្រុងនោះគឺធ្វើយ៉ាងណាឲ្យគណៈបក LFI ខ្ទាតចេញពី NFP ដើម្បីអាចបង្កើតសម្ព័ន្ធភាពជាមួយគណៈបក Socialist Green និង Communist ពាក់ព័ន្ធនឹងយុទ្ធសាស្ត្រនេះដែរអតីតរដ្ឋមន្ត្រីការបរទេសបារាំងលោក Aubert Vedrin បានព្យាករណ៍ថាលោក Macron អាចនឹងរក្សាទុកនាយករដ្ឋមន្ត្រីលោក Gabriel Attal ឲ្យបន្តកាន់តំណែងជាបណ្ដោះអាសន្នជាពិសេសអំឡុងទីក្រុងប៉ារីសត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍កីឡាអូឡ িম্প ិកចាប់ផ្ដើមពីថ្ងៃទី26ខែកក្កដាមុននឹងបង្កើតរដ្ឋាភិបាលចម្រុះជាមួយគណៈបកឆ្វេងមិននិយមជ្រុលមុននឹងព្យាយាមបង្កើតរដ្ឋាភិបាលចម្រុះជាមួយគណៈបកឆ្វេងមិនជ្រុលនិយមប៉ុន្តែលោក Vedrin នៅតែមានការសង្ស័យចំពោះការសម្រេចចិត្តរបស់ក្រុមបកឆ្វេងនិយមផ្ដាច់ទំនាក់ទំនងជាមួយ LFI ម្យ៉ាងសំណើរបស់ក្រុមគណៈបកឆ្វេងនិយមប្រហែលជារឿងពិបាកទទួលយកសម្រាប់គណៈបករបស់លោក Macron ពលគឺពួកគេអាចនឹងព្យាយាមទាមទារឲ្យលោក Macron បោះបង់ចោលគម្រោងដំឡើងអាយុចូលនិវត្តឬក៏រំលាយច្បាប់បន្តប្រវេសន៍មួយដែលត្រូវបានអនុម័តកាលពីឆ្នាំមុនព្រមទាំងទាមទារឲ្យដំឡើងពន្ធដែលជាសំណើមួយត្រូវបានក្រុមអ្នកកណ្ដាលនិយមធ្លាប់បានច្រានចោលផងដែរមួយវិញទៀតសម្ព័ន្ធមិត្តមួយចំនួនរបស់លោកម៉ាក្រុងក៏ប្រហែលជាចង់បញ្ចូលសមាជិកនៃគណៈបកអភិរក្សនិយមលេរពុយព្រីកាំងក្នុងក្រុមចម្រុះណាមួយផងដែរក៏ប៉ុន្តែសំណើជាច្រើនរបស់បកឆ្វេងនិយមគឺជារឿងមិនអាចទទួលយកបានសម្រាប់គណៈបកមួយនេះនោះទេលេរពុយព្រីកាំងចាប់បាច់ត្រូវតែបន្តស្ថិតនៅឯករាជ្យតែនេះជាការគូសបញ្ជាក់របស់លោក Geoffroy Didier ដែលជាតំណាងរាស្ត្រម្នាក់មកពីគណៈបកមួយនេះចុះថាតើរដ្ឋាភិបាលតិចណូក្រាតអាចជាដំណោះស្រាយឬប្រសិនបើមិនអាចបង្កើតនៅរដ្ឋាភិបាលចម្រុះមួយបាននោះទេលោកម៉ាក្រុងអាចនឹងត្រូវតែងតាំងនាយករដ្ឋមន្ត្រីម្នាក់ដែលជាមន្ត្រីជាន់ខ្ពស់ស៊ីវិលមួយរូបឬក៏មិនមែនមកពីគណៈបកនយោបាយណាមួយដើម្បីដឹកនាំរដ្ឋាភិបាលរហូតដល់ខែមិថុនាឆ្នាំ2025ដោយនៅពេលនោះគឺជាពេលដែលលោកនឹងមានសិទ្ធិធ្វើការរំលាយសភាជាថ្មីហើយអំពាវនាវឲ្យមានការបោះឆ្នោតម្ដងទៀត
កិច្ចការដំបូងរបស់រដ្ឋាភិបាលប្រភេទនេះគឺអនុម័តកញ្ចប់ថវិកាមួយនៅក្នុងសតរដូវក៏ប៉ុន្តែរដ្ឋាភិបាលបែបនេះក៏ងាយនឹងប្រឈមមុខចំពោះការបោះឆ្នោតដោយសេចក្តីទុកចិត្តផងដែរហើយបើដួលរលំទៀតនោះបារាំងអាចនឹងត្រូវជួបវិបត្តិជាប់គាំងនយោបាយមួយមិនធ្លាប់មានមុនរបបសាធារណរដ្ឋទី5យ៉ាងណាក៏ដោយលោក François Badia ដែលជាសមាជិកព្រឹទ្ធសភានិងជាសម្ព័ន្ធមិត្តម្នាក់របស់លោក Macron បានលើកឡើងថាការពន្យារពេលរហូតដល់ខែមិថុនាឆ្នាំក្រោយនឹងក្លាយជាសេណារីយ៉ូមួយកាន់តែអាក្រក់ដូច្នេះលោកប្រធានាធិបតីអាចនឹងអំពាវនាវឲ្យថ្នាក់ដឹកនាំបកចាប់ផ្ដើមពិគ្រោះយោបល់នៅថ្ងៃច័ន្ទសប្ដាហ៍នេះតែម្ដងសម្រាប់លោក Mutaba Rahman ដែលជានាយកគ្រប់គ្រងនៅស្ថាប័ន Eurasia Group វិញលោកផ្ទាល់មិនសូវជាមានសុទ្ធិនិយមនោះទេលោកបន្ថែមថាបច្ចុប្បន្នបារាំងកំពុងប្រឈមមុខនឹងភាពចលាចលនយោបាយដ៏ជ្រៅមួយដែលអាចនឹងត្រូវបានកេងយកប្រយោជន៍ដោយលោកស្រីលើប៉ែនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា